ជំរាបសួរបង ចាមានសួរបង បងមានឈ្មោះអីដែរបង ខ្ញុំឈ្មោះណាងបង បងណាងបងណា ចា ទីតាំងបងស្ថិតនៅក្នុងភូមិឃុំអីដែរបង ខ្ញុំនៅផ្សារតាពាំងដើកភូមិស្ទឹងភូមិអូសារាយស្រុកត្រាំកក់ខេត្តតាកែវ ខេត្តតាកែវបងណា ចា អមុនប្រើប្រាស់ផលិតផលធម្មជាតិណាកូស៊ីបងមានការធ្វើទុកបែបម៉េចដែរបង ខ្ញុំដោះសាច់ច្រមុះរយៈពេល4 5ឆ្នាំហើយបងអាការៈដូចជាឈឺក្បាលតង់ច្រមុះច្វាំងភ្នែកហើយសម្រានមលក់យប់ឡើងដេកចេះតែតង់ច្រមុះដកហើមមករួចតែពេលខ្ញុំបានប្រើប្រាស់ផលិតផលនេះហើយខ្ញុំដេកលក់ស្រួលដកហើមស្រួលហើយបាត់ឈឺក្បាលរ៉ាំរ៉ៃអញ្ចឹងបង បាទបាទហើយ ចា ការធ្វើទុកធ្វើទុកអីខ្លះបង ធ្វើទុកធ្វើឲ្យយើងឈឺក្បាលប្រចាំរាល់ថ្ងៃដងហើមតឹងតឹងដេកមិនលក់ដល់កាយខ្នើយ2 2 បាត់ខ្នើយបានដេកលក់បងណា ចាបត់ខ្នើយដងហើមរួច អឺបងដកដង្ហើមតាមមាត់ហ៎ ដងហើមតាមមាត់ ដល់តាមមាត់ តែពេលយើងបានប្រើថ្នាំហ្នឹងហើយយើងដកហើមធូរធម្មតា បាទ ចា បងដុសសាច់ច្រមុះហ្នឹងដុសធំអីបង ដុសធំប៉ុណ្ណេះប៉ុនគាត់ដៃ ដុសទាំងសងខាងឬមួយ ដុស ខាង តែមកមហៀងឯង ដុសតែមួយខាងទេបងណា ឥឡូវវាយ៉ាងស្វិតហើយខ្ញុំប្រើទៅអស់មកប៉ុងតាន់អស់ហើយ ការធ្វើទុកពិបាកសពបែបយ៉ាងក្នុងការអឺប្រកបមុខរបរអីផ្សេងផ្សេងៗបងណា ពិបាកបងពិបាកដងហើមពិបាកនិយាយយើងហូបអីតិចតួចក៏ពិបាក បងមានក្លិនស្អុយទេបង វាយើងដងហើមទៅរៀងធំក្លិនស្អុយដែរបង បាទបាទ ចា បញ្ហាអំពងកឈឺទេបងអ៊ូលហ៎ រៀងច្អកច្អក បាទ ចា មានលមាស់ភ្នែកលមាស់ច្រមុះមានកំហាករលាក ធំក្លិនម្រេចអីធំក្លិនឈួលអីកណ្ដាលហូត ឥឡូវក្រោយពីប្រើបានធូរបង ចា បាទអាការៈទាំងអស់ហ្នឹងបាត់អស់ហើយ បាត់នៅវាវាទៅអស់យើងទៅបាត់50% 70%ព្រោះយើងទៅប្រើបានតាន់អស់មកកំប៉ុងបងបង បាទ ចា បងប្រើហ្នឹងប្រហែលថ្ងៃបាននឹងថាធូរបង 5 5ថ្ងៃ ចា 5ថ្ងៃដឹងថាធូរហ្មង ចាតែ5ថ្ងៃដឹងយ៉ាងប្លែកដឹងហើមស្រួលមិនមែនលក់ស្រួលបាត់กระដាស់បាត់តឹងច្រមុះបាត់ហាយភ្នែកទៀតទៅអស់មកបង អស់មកកំប៉ុង ចា ហើយអស់មកកំប៉ុងបានធូរបានជាច្រើន ចា បងជួយរៀបរាប់ភាសាទៀតណាបងបានធូរបានជាលើខ្លះ ទាបាត់រៀងបាត់តឹងច្រមុះបាត់ឈឺក្បាលបាត់លមាស់ភ្នែកហើយអន់กระដាស់បង បាទ ចា ការហូបចុកដេកអីស្រួលវិញទាំងអស់ហើយ ចាដេកស្រួលវិញហើយព្រោះយើងយប់ឡើងធ្លាប់តែដងហើមពិបាកឥឡូវដងហើមដេកលក់ដេកលក់ស្រួលធម្មតាបងខ្ញុំហូបប្រហុកអីបានទៀតអត់អីទេ បានវិញហើយ ក៏បានដែរបងលេងធ្វើទុកហើយតែថាបើនេះខ្ញុំថែមពីរប្រអប់ទៀត អញ្ចឹងហ៎ កំងថែមពីរទៀតបង បាទ ចា ពេលបងបានប្រើបានធូរបានជាអញ្ចឹងបងសប្បាយចិត្តទេ សប្បាយចិត្តពុំណែនាំឲ្យអ្នកសាគេជួយប្រើដែរនោះ អូបងនៅផ្សារពាំងដើងហ្នឹងបងណា ហ្នឹងហ្នឹង បាទបងមុខរបរលក់អីដែរបង ខ្ញុំលក់សាច់ជ្រូកលក់សាច់មាន់ លក់យូរនៅបង លក់5ឆ្នាំហើយបង ហើយអាការៈលាក់ស៊ីដូសសាច់ច្រមុះប៉ុន្មានឆ្នាំហើយ 4ធ្លាប់ទិញផងគេដែរតែបង អូបងធ្លាប់ប្រើប្រាស់ផលិតផលផ្សេងដែរអត់ត្រូវ ប្រើអស់2ឈុតហើយអត់អន់ខ្ញុំជប់ប្រើទៅគេយកមកលក់ក្នុងផ្សារពាំងដើងព្រោះខ្ញុំឃើញអូ Facebook ក៏ឃើញគេអាការៈដូចខ្ញុំអញ្ចឹងណា បាទ អញ្ចឹងខ្ញុំកំងតាមអនឡាញ បាទបាទ ហើយសាកទៅសាកមកកំប៉ុងសិនទៅ បងជាចុងក្រោយបងមានពាក្យពេចន៍អីចែកម្លែកជូនពុកម៉ែបងប្អូនទាំងអស់ទូទាំងប្រទេសហ្នឹងដែលកំពុងតាមដានផលិតផលធម្មជាតិណាកូស៊ីឲ្យគាត់ងាកមកប្រើសាកល្បងប្រើប្រាស់នៅផលិតផលធម្មជាតិណាកូស៊ីបានធូរបានជាដូចបង ចាជាចុងក្រោយខ្ញុំសូមផ្ដាំផ្ញើទៅប្រជាពលរដ្ឋទាំងអស់បើមានអាការៈដូចជាដុសសាច់ច្រមុះអាការៈដូចខ្ញុំមកប្រើផលិតផលណាកូស៊ីទាំងអស់គ្នាជាមួយខ្ញុំមកព្រោះខ្ញុំទៅប្រើបានមកប៉ុងខ្ញុំជាហើយអញ្ចឹងខ្ញុំប្រាប់បងប្អូនទាំងអស់ឲ្យជួយប្រើទាំងអស់គ្នា បាទបាទបងបានធូរជាជាក់ស្ដែងបងណា ចាចា70% ការបកស្រាយមកបងថាបានធូរបានជាពិតប្រាកដបងណា ចាពិតប្រាកដបង មិនខាងក្រុមហ៊ុនបខំឲ្យបងនិយាយទេបងណា អត់ទេខ្ញុំប្រើខ្លួនឯងបងខ្ញុំកំងខ្លួនឯង បាទបងបាទ ចា អរគុណច្រើនបងសម្រាប់ ចា ការចែកម្លែកជូនពុកម៉ែបងប្អូនណាបង ចា